ខ្ញុំក៏អត់ខំអត់បងគាត់ក៏យកឡានមកដាក់អញ្ចឹងមកដើម្បីកុំឲ្យខ្ញុំលក់ដូរកើតបាទបាទអញ្ចឹងលទ្ធភាពបងប្រសិនជាអាចក្នុងការបងទៅគាត់តែមានលទ្ធភាពប្រមាណក្នុងចាំខែតែកិច្ចយើងរាល់ថ្ងៃវាយើងពិបាកទីអញ្ចឹងយកទៅដាច់អញ្ចឹងអញ្ចឹងខ្ញុំសុំគាត់ចុះខ្លាចខ្លះអាចទៅតាមប្រសិនខ្ញុំមានលទ្ធភាពបាទបាទឲ្យដើម្បីកុំឲ្យគាត់បង្កបញ្ហាអញ្ចឹងបាទចាចោលពេញផ្លូវអញ្ចឹងបើគាត់ចាចោលយើងលក់កំកើតផ្លូវក៏វាស្ទះអញ្ចឹងស្ទះបងប្អូនអ្នកនេះមិនមែនមានបញ្ហាយើងមួយទេបាទបងប្អូនពលរដ្ឋគាត់ស្ទះទាំងអស់ដោយសារឡានគាត់នឹងតែអញ្ចឹងខ្ញុំសុំចិត្តបងគាត់ខ្លះប៉ុន្តែគាត់ព្រមទេគាត់ហាញចេះមួយចុះពីរចាប់តែយប់យប់មិនឡើយគាត់យកឡានមកដាក់ទៀតហើយបងឯងនិយាយថាចេះមួយចុះពីរឥឡូវគាត់និយាយយ៉ាងម៉េចមួយបងឯងខ្លះបាទគាត់ថាខ្ញុំនិយាយតាមទូរស័ព្ទមួយគាត់គាត់ចង់ឲ្យខ្ញុំទៅជួបគាត់នៅតូបផ្សារតូបរបស់គាត់ណានោះហើយគាត់និយាយតាមទូរស័ព្ទអត់បានទៀតចាស់ទៀតបាទចាស់ទៀតទៅឲ្យជួបផ្សារខ្ញុំអត់បានជួបផ្សារទេបានជួបកន្លែងគាត់លក់ក៏លក់នៅផ្សារបើចង់មកផ្ទះគាត់ហ្នឹងតើគាត់ឲ្យអាជីវករលក់បានប្រហែលតូបនេះមកផ្ទះគាត់នេះតែពីរប្រឡាស់នេះផ្ទះគាត់នេះចែកទៅពីរនេះបានពីរហើយបាទអញ្ចឹងបងខែដូចគ្នាគាត់ខ្ញុំបងខែដូចគ្នាតែតម្លៃដូចគ្នាដែរបងបាទតម្លៃដូចគ្នា70,000ជាងដូចគ្នាអូគាត់ទៅជួបខ្ញុំបាទនេះនៅក្នុងផ្សារជួបគាត់បាទគាត់ទៅកាត់ចាក់ចៅ3ខាងគោថៃជ័យរីករីភ្នំពេញបាទអាជីវករដែលគាត់ជួបគាត់ចូលត្រីបាទប្រិមិត្តយើងបាទជួយស្អីយាយតម្លៃតាមម្នាក់មួយរមួយផងបាទហើយបងបាទខាងផ្សារក៏បានហៅបងខាងជួបចាក់ទៀតទៅកំណត់ខ្លួននៅផ្សារនៅទីតាំងបាទឲ្យបងការផ្សារដែរឬយ៉ាងណាបាទគាត់ធ្លាប់បានហៅព្រោះពីមុនក៏ធ្លាប់ហៅធ្លាប់មានរឿងពីមុនការសម្របខ្លួនគ្នាបាទមានការសម្របខ្លួនតែដល់ពេលចាប់ដើមមានបញ្ហាធ្វើមិនអត់បានហៅសម្របខ្លួនទេគាត់ទៅផ្សារគាត់ចង់ឲ្យសន្តិសុខជួយធ្វើតារាចរធ្វើអីចឹងទៅបាទដើម្បីគ្រប់គ្រងតារាចរបងប្អូនយើងធ្វើដំណើរហ្នឹងសូមបញ្ជាក់ថាការពីអាបារងដែលគាត់ទទួលខាងការរៀបចំសម្រាប់ក្របហ្នឹងគាត់បានបញ្ជាក់ឲ្យបងជីវករដែលលក់នៅតាមបណ្ដោយផ្លូវហ្នឹងដែលនៅមកខាងផ្លូវហ្នឹងតែភាគីថាបើមកខាងភាគីដូចខាងបងអញ្ចឹងតើប្រហែលខែដែលឲ្យបងទៅខាងចាក់ទៀតហើយជាកន្លះឆ្នាំជាងហើយតាំងពីបាទគាត់ចុះមកយូរហើយគាត់ចុះរៀបស្ដាប់លោកបាទយូរហើយបានហៅជីវករក្នុងចាក់ទៀតទៅជួបគ្នានៅសាលាខណ្ឌបាទបានធ្វើកិច្ចសន្យាច្បាស់លាស់ថាមិនឲ្យបងមិនឲ្យអាជីវករបងទៅឲ្យម្ចាស់ផ្ទះទេបាទនឹងថាមិនឲ្យម្ចាស់ផ្ទះវាលុយទៀតទេມັນក៏អត់ស្ដាប់ទេគាត់មួយមួយចែកនឹងគម្រាមបន្តបន្តគ្នានឹងគាត់បងក៏ដាក់ឡានវាមានវិធីផ្សេងផ្សេងដូចខ្ញុំបានរៀបរាប់ជំនុំមកអញ្ចឹងឥឡូវបងសរុបពោទៅឲ្យម្ចាស់ផ្ទះឬមួយយ៉ាងម៉េចអាជ្ញាធរក៏ដូចជាផ្សារឲ្យជួយសម្របសម្រួលបងបាទឥឡូវយើងសូមសំណើពើទៅដល់ប្រធានផ្សារនឹងដូចជាអាជ្ញាធរក្រុមដំណាក់ក៏ជួយមើលខុសត្រូវនឹងតែអាចសម្របសម្រួលបានវិធីណាមួយដើម្បីឲ្យជាពលរដ្ឋទាំងអស់គ្នានឹងគាត់ខំពិបាកជារៀងរាល់ថ្ងៃជាកម្មកោសម្បាក់រាល់ថ្ងៃម្បាក់លក់ដូរនឹងតើមានវិធីណាដែលគាត់អាចជួយបានឲ្យគាត់ជួយបាទជួយសម្របសម្រួលឲ្យផងថាសាតើកន្លងមកនោះមិនដូចដាច់ដែរឬមួយយ៉ាងម៉េចទោះកន្លងមកនោះវាអត់ស្ទើរដាច់ទេត្រីមិនស្ទើររាល់ថ្ងៃឥឡូវនោះវាបាក់លក់អោបាក់រស់ណាមូលចាក់ធំយើងនោះគឺបាក់រស់ទីណាបាក់លក់ដូរយកតែដាច់បាទតែថ្ងៃត្រូវបងឲ្យម្ចាស់ផ្ទះទៀតបាទត្រូវបងចាក់ទៀតបាទខ្ញុំជួយលៀនត្រីបាក់ណាបើយើងមិនប្រឹងតើកោទទួលបាទបើយើងមិនប្រឹងតើបានកន្លែងលក់វាទៀតយើងចង់បែកខោក្រោយដល់ខោក្រោយទៅបងទៅឡើយទៅឯក្រោយបាទបងឲ្យប្រឹងថាទេតែបងឲ្យម្ចាស់ផ្ទះបាទបងឲ្យម្ចាស់ផ្ទះខាងលើបាទខែមិនលៀនខែមិនលៀនទៀតបាទបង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 បានក្នុងឆ្នាំថ្ងៃបងឲ្យតោះអានបាទថ្ងៃបើសិនខ្ញុំចាយទៀតទៅពេញទៅអាចចាយបានតែ40,000ទេបាទ40,000នៅមកខែបងទៅឲ្យម្ចាស់ផ្ទះម្លៀនបាទ5ផ្ទះបាទគាត់យើងបាទគាត់ជាកូនថ្ងៃលក់ដាច់3ម៉ាគីឡូបាទដាច់ហើយជា100 200គីឡូ300គីឡូដែរបាទបាទហើយមើលចាក់ឆ្នៃមកដៃនឹងទៅបាទមើលចាក់ឆ្នៃទៅមិនឲ្យបានបានយើងសរុបវិញបានយកឡានមកចត
កោបបាយយុទ្ធទៀនលុយពីបងបាទប្រិមយើងដែលកំពុងចូលទស្សនាក្នុងការផ្សាយផ្ទាល់បាទនេះករណីបាទអាជីវករដែលលក់នៅលើចិញ្ចើមផ្លូវរបស់រដ្ឋសាធារណៈបាទត្រូវម្ចាស់ផ្ទះបាទមួយកន្លែងគឺគាត់វាងទីបាទយកកន្លែងហ្នឹងដើម្បីធ្វើការយកបាទយកលុយបាទធ្លាប់ពីមុនបាទបងប្រុសខាងលើក៏គាត់បង់ឲ្យដែរប្រិមិត្តបាទតែឥឡូវហ្នឹងគឺគាត់យកថ្លៃពេកបាទឡើងដល់720,000បាទរឿងរ៉ាវហ្នឹងក៏បានបាទលន់លឺទៅដល់លោកអភិបាលរងបាទបានចុះមកធ្វើការអសរពទម្រូលក៏ហៅភិក្ខុបាទទាំងសងខាងទាំងម្ចាស់បាទផ្ទះបាទដែលយករថយន្តយកមកពាំងបាទមិនឲ្យបងប្រុសជាអ្នកលក់ត្រីហ្នឹងបាទមិនឲ្យលក់ដូរបាទដោយសារបងប្រុសហ្នឹងគឺមិនមានលទ្ធភាពក្នុងការបង់បាទក្នុងការថ្លៃកន្លែងណាហើយយើងមើលទៅគឺកន្លែងនេះតាមអបាលរងដែលគាត់បានបញ្ជាក់គឺថាគឺអត់មាននេះទេប្រិមិត្តបាទគឺដីចំណីបាទរបស់រដ្ឋទេបាទហើយមុខផ្ទះគាត់នៅក្នុងប្រិមិត្តយើងនោះបាទមុខផ្ទះគឺនៅខាងក្រោយបកគោភ្លើងបាទហើយផ្លូវនេះគឺផ្លូវដែលផ្លូវបងប្អូនគាត់ធ្វើវាចរាចរបាទចេញចូលផ្សារណាបាទហើយគាត់អាងថាមុខផ្ទះរបស់គាត់អញ្ចឹងប្រិមិត្តយើងបាទបាទយ៉ាងណាបងប្រុសខាងលើយើងបានស្ដាប់ហើយបាទប្រិមិត្តបាទដោយសារបងប្រុសខាងលើគាត់មិនបងបាទថ្លៃកន្លែងឲ្យគាត់ក៏យកឡានបាទមួយគ្រឿងកសនេះគឺយកមកដាក់ដើម្បីបាទតឹងងាងតឹងទឹងតែម្ដងបាទរឿងនឹងគឺរ៉ាំរៃយូរណាស់មកឲ្យប្រិមិត្តទូទៅជនទីមត្រីបាទទីតាំងស្ថិតនៅផ្សារចម្ពោះវ័នបាទក្នុងផ្សារចម្ពោះវ័នតែម្ដងប្រិមិត្តក្នុងសង្កាត់ចំចៅទី3ខណ្ឌពូសាន់ជ័យរាជធានីភ្នំពេញជាចំណៃគាត់រត់តែចំណៃគាត់រត់តែរាយការណ៍ទាំងចំណៃគាត់ថាយកគាត់ទៅកាត់ទៅលុយលុយបានប្រិមិត្តទស្សនាឃើញហើយប្រិមិត្តបាឡាននៅចង្អងទឹកតែម្ដងណាបាទគឺជនបាររឹងបាទលើស្ដាប់គាត់ជាចុងក្រោយណាប្រិមិត្តយើងបាទដើម្បីជួបចាស់គាត់ក្នុងថ្ងៃនេះដោះស្រាយមេត្តាជួយដោះស្រាយឲ្យបានយើងបានរកបានចឹងដាច់បានរកជួយហ៊ុនសែននិងដាច់មហាបវរស្នាក់ទឹកប្តីខ្ញុំបានខ្ញុំជួយដោះស្រាយឲ្យពលខ្ញុំពួកខ្ញុំដែលជាអាជីវករផ្សារជួយវត្តនេះឲ្យបានលក់ដូរផងបាទដោយសារតែយើងមានបាក់យុតិចទាំងគាត់ជួយដល់ពួកឲ្យផងបាទបាទគុណបាទអរគុណច្រើនប្រិមិត្តទស្សនជនបាទបាទនេះជាសម្ដីរបស់បងដែលជាបកលក់បាទលក់ត្រីតែម្ដងប្រិមិត្តបាទលក់ត្រីតែម្ដងដែលត្រូវបាទម្ចាស់ផ្ទះបានមួយកន្លែងហ្នឹងដែលគាត់យកឡានយកមកពាំងបាទគឺកន្លែងលក់មិនឲ្យមានការលក់ដូរហើយរឿងនេះដូចយើងបានបញ្ជាក់ខាងលើហើយបាទលើដល់អភិបាលបាទខណ្ឌគូសែនជ័យអបារងក៏បានធ្វើការសម្របសម្រួលម្សាហើយហៅទាំងភិក្ខុបាទទាំងសងខាងបាទយកទៅធ្វើការកិច្ចសន្យាថាមិនឲ្យទាបប្រាក់នៅលើជីវករបានបន្តទៅទៀតទេពោះចំណៃផ្លូវគឺចំណៃរបស់រដ្ឋបាទអញ្ចឹងហើយគឺម្ចាស់ផ្ទះគាត់អាងថាមុខផ្ទះរបស់គាត់ណាប្រិមិត្តបាទមុខផ្ទះរបស់គាត់គាត់ក៏ទាលុយបាទប្រិមិត្តបាទក៏ទាលុយរហូតដល់តម្លៃនោះគឺមួយកន្លែងរបស់បងប្រុសហ្នឹងដែលកំពុងលក់ត្រីនោះគឺចំនួនបាទ720,000ហើយគាត់អត់មានលទ្ធភាពបាទប្រិមិត្តគាត់អត់មានលទ្ធភាពគាត់សុំចុះតិចបែរជាមិនចុះបែរជាដេញគាត់ចេញបើមិនឲ្យដូចក្នុងការគាត់កំណត់ទេគឺគាត់យកឡានបាទឡានពណ៌សនោះគឺយកមកពាក់ហើយប្រិមិត្តយើងគឺស្ទះផ្លូវគេអញ្ចឹងណា
បាទផ្ទះផ្លូវគេអញ្ចឹងហើយយ៉ាងណាបាទយើងកំពុងធ្វើការផ្សាយនេះបាទជាព័ត៌មានបឋមបាទដើម្បីចែកជូនប្រិមិត្តយើងដែរកំពុងចូលទស្សនាក្នុងការផ្សាយផ្ទាល់បាទនៃអង្គភាពសារព័ត៌មានបាទ Question Cam បាទអរគុណច្រើនប្រិមិត្តគណៈប៉ានេះខ្ញុំបាទជាក្រុមការងារក៏សូមបញ្ចប់នៃការផ្សាយផ្ទាល់តែប៉ុណ្ណេះបាទអរគុណច្រើនសូមជម្រាបលា